Cái gì anh? អូទឹកត្រីទឹកត្រីរបស់ខ្មែរ បាទទឹកត្រីរបស់ខ្មែរបង តែមកដល់ប្រហែលទេ ទឹកត្រីហ្នឹង9ដុល្លារ50 950 ហ្នឹងថោកហ្នឹងហ៎ បាទគ្រឿងកពតមកពីកពតណាបាទ ចឹង បាទហើយឈ្ងុយហ៎ហើយគេ អត់ បន្ទុំ អត់ discount ទេអត់ចូលឆ្នាំ បាទ អត់ discount ទេចូលឆ្នាំហ៎ អឺទឹកត្រីនេះល្អរបស់ខ្មែរឈ្ងុយណា លក់លក់ថោកយកខ្លះ ហើយយើងមានគ្រឿងខ្មែរទៀតគ្រឿងនេះយើងមិនបាច់បុកគ្រឿងបុកអីនាំប្រឡាក់ដៃ គេធ្លាប់ឃើញធ្លាប់គេទិញឲ្យទិញឲ្យនេះទឹកត្រីកពត បាទនេះឈ្ងុយហ៎ទឹកត្រីហ្នឹងហ៎ ចា គេបន្ទុំឡើង2ឆ្នាំបានយកមកប្រើបាន ចា បាទបាទហើយរសជាតិវាដូចក៏វាដូចថារៀងថៃជាងទឹកត្រីមឹករបស់សៀមហ្នឹងប៉ុន្តែថោកជាងទឹកត្រីក្តាម3បកក្តាមបោះ នេះឆ្ងាញ់ជាងផុសក្តាមអត់ បាទបាទឆ្ងាញ់ដូចមួយយ៉ាងម្នាក់ ចា និយាយទៅបាទតែនេះរៀងថោកជាងបន្តិចបោះក្តាមតែអានេះថ្លៃជាងទឹកត្រីមឹកបោះសៀមបាទតែអានេះគុណភាពល្អបាទ premium quality discount ណាជួយយកធ្ងន់ណាយកទៅ មាន650 ml ហ្នឹងឃើញតិចជាងអានោះហីតិចជាងអាក្តាមហី ក្តាមហ្នឹងប្រហែល អត់ដឹងអត់ដឹងអត់ដឹងចាក់អារម្មណ៍ គ្រាន់តែក្តាមរៀងធាត់ជាងតិចប៉ុន្តែនេះរៀងវែងជាងតិចតែនេះរៀង slim, the design is like នៅស្រុកខ្មែរ បាទ អូគេលក់អីគេ បើបងមាន Facebook អីជួយ support ជួយ ហ្នឹងហើយហ្នឹងហើយមាន Facebook ផងបាទជួយ support Cambodian product ខ្មែរ product ដាក់អក្សរថៃដែរ បាទខ្មែរផលិតផលពីខ្មែរមកពីកំពតទឹកត្រីជួយឆ្ងាញ់ហើយហើយវាមានគ្រឿង ទិញញ៉ាំម្ដង ទិញញ៉ាំមិននឹងម្ដងហ៎បាទ កាមេរ៉ានៅ កាមេរ៉ាបាទ កាមេរ៉ានៅមានលក់ ពួកគឺកាមេរ៉ាហ្នឹងបងទឹកត្រីហ្មងគេហាងនេះ អូមែនតា ខ្ញុំទិញយកទៅធ្វើអត់ដល់ យកធ្វើបាទ គឺមានគ្រឿងមានគ្រឿងកោហើយ មានគ្រឿងកកមានគ្រឿងអាម៉ុកគ្រឿងឆាបាយគ្រឿងប្រឡាក់សាំបាល់ នេះ គ្រឿងខក មួយ នេះគ្រឿងកក បានរៀនហ្នឹង 4ដុល្លារ4ដុល្លារ បាទយក អានេះ គ្រឿងអាម៉ុកគ្រឿងឆាបាយ សាច់1គីឡូ គ្រឿង សាច់ហាជា800ក្រាមទៅ1គីឡូ តាម បាទតាមបើថាយើងមានម្នាក់2នាក់ទេដាក់សាច់កន្លះគីឡូទៅធ្វើអាហ្នឹងបាន2ដងតែបើយើងធ្វើប៊ិចហ្មងដាក់ទាំងអស់ទៅដាក់សាច់1គីឡូ កោអូមានគ្រប់មុខណា អរគុណលោកពូ អានេះស្រួលណាស់នេះឯងមើលនេះមានគ្រប់មុខឯងមិនបាច់ធ្វើអីនេះ បាទ8ដុល្លារ ចង់សាកម្ដង អឺយក អ៊ីចង់បានអត់ អ៊ីចង់បានម្ដងពីរដែរខ្ជិលយូរ Hey ខាបអត់ cash បាទ យកម្ដង ចឹងយក ទៅយក 2 8ដុល្លារ